Hey, what's up? Welcome back to Punlok Engineer channel. Today I'm very glad that I would like to review or show about the topic and content about the relay device of electronics. អញ្ចឹងថ្ងៃហ្នឹងខ្ញុំនឹងធ្វើប្រធានបទតាក់ទងនឹង relay ដែលជា relay គឺជាគ្រឿង electronic មួយប្រភេទដែលយើងប្រើវាសម្រាប់បញ្ជាទៅលើគ្រឿងអនុភាពធំៗដែលប្រើចរន្តធំៗឬក៏បញ្ជាទៅលើ motor bypass ហ្នឹងអាហ្នឹងគឺជាការបញ្ជាបន្តដៃគ្នារបស់ relay ហ្នឹងហើយមុននឹងចូលទៅដល់វីដេអូសូមជួយការ subscribe និង like page របស់ខ្ញុំឈ្មោះ Punlok Engineer ផងដែរបាទនេះគឺជា YouTube official របស់ខ្ញុំអ្នកទាំងអស់គ្នា please come to the research the search bar and then write the Punlok Engineer. You will see my official channel and then please subscribe and get all notification from my video also. អញ្ចឹងខ្ញុំនឹងធ្វើការនិយាយទៅលើតួនាទីរបស់ relay ក៏ដូចជាទង្វើការរបស់ relay ហើយនឹងប្រភេទនៃ relay ផងដែរបាទអញ្ចឹងខ្ញុំសូមបង្ហាញទៅលើ relay អូខេណារូបភាព the basic of the relay. So a relay is an electrically operated switch. Relay were first used in a long distance telegraph circuit as signal repeater that refresh the signal coming in from one circuit by transmitting it on another circuit. Relay were used extensively in telephone exchange and early computer to platform logical operation from PLC and VFD that under control the input or output from the microtik or everything we can use it. The basic of relay គឺជាគ្រឿង electronic មួយប្រភេទដែលអ្នកទាំងអស់គ្នាឃើញនេះ type of relay ណាហើយនឹងប្រណខ្ញុំមានលោតទេសារឈឺអញ្ចឹងប្រភេទនៃ relay គឺអ្នកទាំងអស់គ្នាបានឃើញហើយ relay មានពីរប្រភេទដែលយើងប្រើប្រាស់ relay គឺមានការប្រើប្រាស់ជាមួយចរន្តហ្នឹងគឺមានពីរប្រភេទ kind of relay that use with the AC voltage and DC voltage អញ្ចឹង relay វាមានពីរដែលខ្ញុំនិយាយហ្នឹងគឺវាប្រើជាមួយនឹង AC ជាប្រភេទ alternative currents and DC គឺជា direct current អញ្ចឹងការប្រើប្រាស់របស់វាមានទៅតាមលក្ខណៈផ្សេងឬក៏ទៅតាមស្ថានភាពនៃការប្រើប្រាស់example like the DC relay ណា DC relay គឺគេប្រើវាសម្រាប់ភ្លើងដែលមានតុងចុងតូចដែលវាជាប្រភេទតុងចុង DC ដែលគឺជា direct currents ដែលមានpass បូកនិង pass ដកបែរថាគេហៅថាពោលបូកនិងពោលដកណា potential ពីចំណុចណា potential ឬក៏ paragraph វាណា telegraph នៃ current វាឡើងចុះវាមានដល់ពេលtelegraph ដែល the high telegraph គឺជាប្រភេទបូករបស់តុងចុង DC គេថាតុងចុងខ្ពស់ហើយ paragraph ដែល low បំផុតគឺជា paragraph ដកហើយថាតុងចុងដកគឺជាពោលដកហ្នឹងហើយrelay គឺវាមានច្រើនប្រភេទណាបើយើងនិយាយពី relay គេជាប្រភេទច្រើនប្រភេទណាហើយទូនាទីវាដូចតែគ្នាទេគ្រាន់តែ relay វាមានជាប្រភេទដូចជា relay includes the protection relay ជាប្រភេទ use distinct from telegraph circuit signal repeater ហ្នឹងដែលថាទង្វើការដែលធ្វើបន្តគ្នាទៅតាមអ្វីដែលយើង set up ណាហើយ relay ខ្លះទៀតដែលយើងប្រើហ្នឹងគឺជា relay ប្រភេទជា module relay ហ្នឹងគឺជា relay ប្រភេទនេះ relay ហ្នឹងគឺជា module relay ហ្នឹងគឺយើងប្រើវាសម្រាប់គ្រឿង electronic ដូចជាវាជាប្រភេទដែល cooperate ជាមួយនឹង Arduino ដែលយើងប្រើជាមួយនឹងគ្រឿង electronic circuit ហ្នឹងណាក្នុងការបង្កើតដូចជា robotic ដូចជា sensitivity detector ដូចជាប្រភេទដែលយើងប្រើក្នុង automation ឬក៏សហគ្រាសរោងចក្រជាប្រព័ន្ធចង្វាក់ផលិតកម្មណាដែលគេថា automation system ណាហ្នឹងហើយrelay នេះគឺជា relay ជើង3 relay ដែល
relay นั่นคือหาตา solid state relay ដែលធ្វើការ reference high frequency that will show the high frequency for control on everything that the fastest signal or fastest transmitting អាហ្នឹងនិយាយថាការបញ្ជូនចរន្តការបញ្ជូនសញ្ញាដែលខ្ពស់បំផុតដែលមាន frequency ធំណា frequency អាហ្នឹងគឺជាប្រភេទនេះគឺយើងប្រើជាមួយនឹងម៉ូតូជាមួយនឹងភ្លើងគេបាត់ឆ្វេងមកស្ដាំហ្នឹងគឺយើងប្រើ relay ហ្នឹងហើយ relay ហ្នឹងវាមាននៅក្នុង board វាមានអីទៅនទីវាមានជើងដាច់ជើងជាប់អញ្ចឹងណាអញ្ចឹងខ្ញុំនឹងចាប់ផ្ដើមទៅកាន់ relay ផ្សេងទៀតទៅជួយអ្នកនរគ្នាក្នុងការពន្យល់អញ្ចឹងនេះគឺជា relay module relay ដែលវាប្រភេទនេះជា brand តង់ឡុងហើយ supply វានេះវាមានខ្ញុំសុំ rotate វាសិនណាwhat is that date ហ្នឹងហើយតោះមកខ្ញុំចូលដល់ rotate នេះជាប្រភេទហ្នឹងអូខេអញ្ចឹងតង់ឡើង5 volt DC current 5 volt direct current 10 ampere អីចឹងណាវាមានជើងចូលជើងចេញរបស់វាហើយការប្រើប្រាស់វាជាប្រភេទ supply input របស់វាគឺ5 volt DC ដែលយើងយកចេញពីជើង Arduino ជាប្រភេទ VD1 អីហ្នឹងដែលមានភ្លើង5 volt ហើយនឹង node ហើយចំពោះជើងដែលធន់អានុភាពរបស់វាគេថា power circuit របស់វាហ្នឹងគឺ10 ampere 250 volt VRC ដែលយើងអាចយកវាសង្គ្រោនមកន័យថាជាប្រភេទ module relay of electronic device but we can use the power circuit to use extra low voltage ហ្នឹងគឺជាប្រភេទតុងសុង250 128 VDC 10 ampere 250ហ្នឹងគឺជា extra low voltage ហើយគឺជា low voltage ខ្ញុំសុំទោស extra នេះគឺប្រភេទ5 VDC ខ្ញុំសុំទោសណាបាទអញ្ចឹងភ្លើងបែងចែកច្រើនមាន extra low voltage mid MV medium voltage អីចឹងមាន high voltage អីច្រើនណាអញ្ចឹងប្រភេទនេះជាប្រភេទខាងលើ 5 VDC ហ្នឹងគឺ extra ហើយ250គឺជាប្រភេទlow voltage ណាអូខេ let's go next the picture. This one we use for the motorcycle that the fast state relay that the fast state for the high frequency that transmit from the signal to the control to the device that output from this relay អានេះខ្ញុំចង់មានន័យថាគឺជា relay ដែលវាប្រើថាប្រើ coil 12 volt ឬក៏អីចឹងណាអានេះវាស្រដៀងនឹង solid state relay ដែរតែបើយើងមើលជាក់ទៅ solid state relay វាមានប្រភេទយ៉ាងមួយទៀតដែរចាំខ្ញុំបង្ហាញអ្នកនរគ្នាណា relay solid state relay អូខេនេះអ្នកនរគ្នាអញ្ចឹងខ្ញុំបាន I got the picture from the solid state relay this one is a solid state relay that relays the fast state high frequency to control everything ហ្នឹងហើយគឺជា solid state relay ហ្នឹងហើយអាយ៉ាចូលណាបាទអាហ្នឹង relay ដែលខ្ញុំចង់លើកបង្ហាញគឺ solid state អញ្ចឹងអានេះជាភេទធម្មតាយើងមើលរូបរាងវាស្រដៀងគ្នាដែរហ្នឹងOkay, this one is the diagram of the relay, but not yet. I will show more about the relay first. This relay that is one set that has the leg support and the circuit support. I mean two set, but only total is one set. ចឹងខ្ញុំហៅវាថាជាប្រភេទមួយ set ដោយសារអីព្រោះថាវាមានពីរហ្នឹងបញ្ចូលគ្នាហើយមានជើងនិងមានrelay coil គ្នានឹងផលវាស្រាប់ហើយអញ្ចឹងខ្ញុំនឹងបកក្រោយវិញក្នុងការបង្ហាញ This one is a diagram of the relay under control by the power supply អញ្ចឹងនេះគឺជាជើង13 14នេះnumber leg 13 and 14 is the power supply from the plus input and minus inputs. This one the middle is the rectangle is the magnetic coils for take the detect the signal or detect the voltage and then exchange some leg of the relay ខ្ញុំចង់មានន័យថាបើសិនជាក្នុង block power supply ឬក៏ magnetic coil របស់វាណាដែលវាទទួលបានទៅលើភ្លើងអានុភាព DC ឬក៏ AC ក៏ដោយឲ្យតែវាគ្រប់នៅក្នុងការគ្រប់ supply ទៅលើជើង input របស់វាគឺវាប្រកាសជា relay ជើងទាំងអស់នេះហើយ example like the right now the number 1 in number 5 is normally closed
and then the number 1 and number 9 is normally open. Yeah, I'm sorry, the number 1 and number 5 is normally open, and the number 1 until number 9 is normally closed. Yes, ធម្មតាបើកគឺ1ទៅធម្មតាបើកគឺ1ដល់5នេះ1មក5ហ្នឹងគឺធម្មតាបើកហើយគឺជើងវាអត់ដំណើរការគឺវាបើកអញ្ចឹងតាម diagram ណាតែនៅពេលវាដំណើរការជើងកន្លែងដែលលេខ5នេះគឺផ្លាស់ប្ដូរហើយអញ្ចឹងមកវាដូចជា three way switch ដែរវាដូចជាកងតាក់ចណ្ដើរដែរណាប៉ុន្តែគាត់ថានេះវាទទួលការបញ្ជាពីចម្ងាយរយៈសញ្ញា VDC ណា VDC vortex ដើម្បីបញ្ជាវាអញ្ចឹងបើលក្ខខណ្ឌដែលវាដំណើរការបើន័យវា active វាធ្វើការផ្លាស់ប្ដូរពីជើង1មកលេខ5គឺជើងជាប់បានន័យថាជើង1ដល់លេខ9គឺជាជើងដាច់វិញម្ដងអញ្ចឹងនៅពេលដែលវា not active ឬក៏ not running ហ្នឹងគឺវាទៅកាន់តែជើងសភាពដើមវិញបានន័យថាវា reset by it to the full អាហ្នឹងគឺវា reset ខ្លួនឯងទៅទម្រង់ដើមណាហ្នឹងហើយអូខេហើយជើងទាំងអស់នេះគឺជើងដែលដូចតែគ្នាទេបើយើងយល់ពីជើងលេខ1លេខ5លេខ9គឺយើងយល់ពីជើង4ហ្នឹងហើយ relay វាមានច្រើនប្រភេទទៀតជួនកាលវាមាន8ជើងវាមាន7ជើងវាមាន16ជើងអីចឹងណាវាមានច្រើនណាជើង relay អញ្ចឹងការបង្ហាញរបស់ relay គឺវាមានប៉ុណ្ណឹងនៅក្នុងប្រធានបទដែលខ្ញុំចង់និយាយពី relay device និង relay function គឺវាចូលច្បងគ្នាមួយនឹងប៉ុន្តែខ្ញុំអត់បានធ្វើតទៅនឹងstep នៃការនិយាយឲ្យបានស្រួលអ្នកនរគ្នាដោយសារការធ្វើនេះគឺខ្ញុំព្យាយាមធ្វើហើយខ្ញុំព្យាយាមនិយាយព្រោះខ្ញុំមានការងារច្រើនដែរតទៅនឹងការ manage ទៅលើ another job ឬក៏ freelance design អីចឹងខ្ញុំធ្វើច្រើនអញ្ចឹងខ្ញុំមានការ design ខ្ញុំ just a little bit pay the part of the knowledge for sharing to everyone for understand even though I cannot share cannot share too much but a little bit is the best for me អញ្ចឹងថ្ងៃហ្នឹងខ្ញុំឈឺហើយប៉ុន្តែខ្ញុំព្យាយាមថតវីដេអូទៀតដើម្បីធ្វើក្នុងការរំលឹកខ្លួនឯងក៏ដូចជាចែកម្លែកទៅកាន់ពិភពលោកឬក៏យុវជនយើងដើម្បីមានការចេះដឹងដែរទោះបីថាចំណេះដឹងហ្នឹងវានៅស្ទើរឬក៏វាមិនមានកម្រិតក៏ដោយខ្ញុំនឹងព្យាយាម upgrade ពី level 1ទៅ level 10ឬក៏ level 100អញ្ចឹងណាអូខេអញ្ចឹងអរគុណអ្នកនរគ្នាចំពោះការតាមដានទៅលើវីដេអូរបស់ខ្ញុំដែលបាន post ឬក៏ page ផ្លូវការវិស័យខ្ញុំ post ជារៀងរាល់ថ្ងៃមួយទៀតអ្នកនរគ្នាខ្ញុំមុននឹងអ្នកនរគ្នាមើលដល់ចុងបញ្ចប់នៅវីដេអូរបស់ខ្ញុំសំណូមពរឲ្យអ្នកនរគ្នាព្យាយាមតាមដានក៏ដូចជាឆ្ងល់អាច comment ឬក៏អាចឆាត office មកខ្ញុំ directly បានតែឆាតមក page ខ្ញុំមកខ្ញុំអាចដោះស្រាយជូនឬក៏អាចបញ្យល់ជូនដែរណាមួយរយៈមុនមានដែរមានសិស្សប្អូនខាងខ្ញុំគាត់ឆាតមកដែរណាអញ្ចឹងខ្ញុំអាចជួយបានខ្ញុំជួយឲ្យបានខ្ញុំព្យាយាមសិក្សាហើយនឹង upgrade បន្ថែមទៀតខ្ញុំសូមប្រម៉ូទតិចតទៅនឹងpage របស់ខ្ញុំគឺខ្ញុំមានទទួលដំឡើងនឹង design ជួសជុលទៅលើទូរព័ន្ធកាមេរ៉ាសុវត្ថិភាពដូចជាប្រភេទដូចជា list មានដូចជាcamera security automatic transfer switch variable frequency drive ជាប្រភេទ VSD drive ហ្នឹងហើយ PLC system control automation យើងមាន design ទៅលើ function ដែលអ្នកនរគ្នាចង់បានដែលអ្នកនរគ្នាចង់ឲ្យខ្ញុំ design អីគឺខ្ញុំមាន teamwork ក្នុងការ design ឬក៏ build up ហ្នឹងន័យថាធ្វើវាឡើងហើយ electrical lighting switch and socket ហ្នឹងគឺយើងមាន design ផងដែរក៏យើងមាន team install ដែរប៉ុន្តែស៊ីសងលើការ discussion with owner ឬក៏ជាមួយអ្នកនរគ្នាណា electrical យើងមានដូចជា electrical lighting switch socket ចាប់ហើយអញ្ចឹងដូចជាប្រព័ន្ធ earthing protection system ហើយនឹងប្រព័ន្ធ lightning protection system អញ្ចឹង earthing protection system គឺខ្ញុំមានប្រព័ន្ធបុកខ្សែដីការពារផ្ទះការពារតួឬក៏ grounding ហ្នឹងគឺខ្ញុំមានជាមួយគ្នាហ្នឹងហើយយើងមានប្រព័ន្ធការពារផ្ទះមានដូចជា lightning system protection ហ្នឹងគឺយើងមានដែរណាហើយអ្នកនរអាចតាក់ទងមកខ្ញុំមកហើយ motor circuit control system ក៏យើងមានដែរតាក់ទងនឹងប្រព័ន្ធបញ្ជាតូចធំប្រព័ន្ធបញ្ជា capacitor bank ការប្រព័ន្ធ reactive ឯកាន់ថយ reactive capacitor bank ហ្នឹងគឺយើងមានដែរហើយមានប្រព័ន្ធបញ្ជាតទៅនឹង motor starter ឬក៏ motor អវងនិយាយតាមអំពើការឲ្យអ្នកទាំងអស់គ្នាផងដែរបាទអញ្ចឹងអរគុណច្រើនអ្នកទាំងអស់គ្នាសូមអរគុណច្រើនចំពោះការតាមដានទៅកាន់វីដេអូរបស់ខ្ញុំបាទអរគុណច្រើន goodbye see you later